ើណែឌីជីក្លាប់បញ្ចុះតម្លៃអត់ល្ហែខ្ញុំចូលចិត្តមើលទីវីតាមអ៊ីនធឺណិតណាមើលកុនតាមកំសាន .tv ល្អមើលអស់ទោះហ្មងឡើងឡើយមើល YouTube អត់ទេឌីជីអ៊ីនធឺណិតកំសាន្តពេញមួយគ្រួសារ